បើខ្ញុំសម្រេចចិត្តធ្វើរឿងអ្វីមួយហើយមិនអាចចាញ់បាននោះទេខ្ញុំសូមចិត្តស្លាប់ប្រសើរជាងរស់នៅបែបជាអ្នកចាញ់លោកថាស៊ីនស៊ីនាវត្រាគឺជាអតីតនាយករដ្ឋមន្ត្រីថៃចន្លោះឆ្នាំ2001ដល់2006លោកក៏ជាអ្នកចំនួនដែលមានទ្រព្យសម្បត្តិយ៉ាងច្រើនមហាសាលដែលមានរហូតដល់ច្រើនជាង 1.9 ពាន់លានដុល្លារអាមេរិកនាពេលបច្ចុប្បន្ននេះលោកត្រូវបានរស់នៅដោយនិរទេសខ្លួននៅទីក្រុងឌូបៃបន្ទាប់ពីលោកត្រូវបានគេរកឃើញថាមានការពាក់ព័ន្ធនឹងសំណុំរឿងពុករលួយនៅក្នុងអំឡុងពេលដែលលោកកាន់អំណាចដោយឡែកលោកគឺជាមនុស្សម្នាក់ដែលមានជំនឿយ៉ាងមុតមាំទៅលើខ្លួនឯងរហូតដល់លោកហ៊ានលើកឡើងថាបើខ្ញុំធ្វើរឿងអ្វីមួយហើយមិនអាចចាញ់បាននោះទេខ្ញុំសូមជិតស្លាប់ប្រសើរជាងរស់នៅបែបជាអ្នកចាញ់ដោយមានចិត្តគំនិតជាអ្នករកស៊ីលោកមានភាពជឿជាក់យ៉ាងខ្លាំងទៅលើអ្វីដែលលោកកំពុងតែធ្វើនិងព្យាយាមធ្វើយ៉ាងណាឲ្យកូនដៃរបស់លោកទទួលបាននូវភាពជោគជ័យអតីតនាយករដ្ឋមន្ត្រីថៃរូបនេះបានបន្ថែមទៀតថាគ្មានអ្វីដែលនៅលើលោកនេះដែលពិបាកនោះទេឲ្យតែមនុស្សម្នាក់ៗមានការតស៊ូការចិញ្ចឹមចិត្តចង់បាននិងមានជំនឿយ៉ាងមុតមាំចំពោះខ្លួនឯងទោះបីជាយើងរស់នៅក្នុងកលៈទេសៈបែបណាក៏ដោយក៏មិនត្រូវបណ្ដោយខ្លួនឲ្យខ្លាចជាអ្នកចាញ់បានច្រៃខាត់ប្រសិនបើយើងមិនអាចយកឈ្នះគេបានក៏យើងមិនត្រូវឲ្យខ្លួនយើងស្ថិតក្នុងសភាពនៃអ្នកបរាជ័យបាននោះដែរយើងត្រូវរៀនសូត្រពីកំហុសឆ្គងរបស់ខ្លួនយើងក្នុងនាមជាអ្នកឈ្នះពីព្រោះថាអ្នកដែលតាំងខ្លួនជាអ្នកចាញ់គេមិនដែលចង់ខ្លាចខ្លួនជាអ្នកឈ្នះនោះទេគេនឹងបំភ្លេចកំហុសឆ្គងមួយនេះចោលដែលធ្វើឲ្យគេបរាជ័យជារហូតលើពីនេះលោកក៏ធ្លាប់លើកឡើងថាគ្រប់មីគីដែលឈ្មោះទៅរកកិត្តិយសនិងបុណ្យស័ក្តិគឺមិនដែលក្រៅដោយបែបកាន់នោះទេតែជាកម្រើនដែលក្រៅដោយបន្លាមុតស្រួយដូច្នេះហើយប្រសិនបើយើងមិនមានចិត្តមុតមមនិងសេចក្តីក្លាហានគ្រប់គ្រាន់នោះទេអ្នកនឹងសាបជាមិនខានជារួមមកមនុស្សម្នាក់ដែលមានចិត្តតស៊ូនិងព្យាយាមរមែងតែងទទួលបាននូវផ្លែផ្កាបុគ្គលដែលមិនហ៊ាននិយាយសូម្បីតែពាក្យថាតស៊ូនិងព្យាយាមនោះគ្មានថ្ងៃនឹងទទួលបាននូវរសជាតិដ៏អស្ចារ្យនៃភាពជោគជ័យដ៏ពិតប្រាកដនោះទេ